nhân viên hết. Của nước giao thông nó phải liên hệ với tổng của ba này, tổng đóng. Thank you.
100 ម៉ែត្រពីក្រុងស្ទៀងទៅជើងហើយអើចាប់ពីក្រុងស្ទៀងយើងមកជើងមកគោដៅយើងទៅត្បូងទៅតែកែវអ่ะបាញ់រហូតមកបាញ់រហូតតាមផ្លូវរហូតបាញ់រហូតហ្នឹងតើហើយអនុញ្ញាតពីសួរទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីដែលតែងតែតាមដានការផ្សាយបន្តផ្ទាល់របស់ខ្ញុំបាទមកពីទូទស្សន៍មហាជនបាទថ្ងៃនេះយើងឃើញហើយថាទិដ្ឋភាពទូទៅនៅតាមដងផ្លូវបាទជាតិលេខ5បាទតាក់ទងទៅនឹងការសម្អាតនៃទីក្រុងហើយយើងឃើញហើយក្រុមការងារបាទខណ្ឌក៏ដូចជាសហការជាមួយនឹងសាលារាជធានីភ្នំពេញកំពុងតែបន្តបាទការងាររបស់ខ្លួនដើម្បីសម្អាតតាមដងផ្លូវបាទយើងឃើញហើយថាមេឃថ្ងៃនេះគឺក្តៅមែនទែនបាទទូទៅជនអស់បាទទោះបីជាមេឃក្តៅយ៉ាងណាក្តីយើងឃើញហើយក្រុមការងារនៅតែបន្តបាទបាញ់ទឹកដើម្បីសម្អាតលាងផ្លូវនៅឯផ្លូវជាតិលេខ5ដដែលបាទទស្សនិកជនបាទអស់ទីគោរពបាទឃើញហើយថាក្រុមការងារបាទកបឡាខាន់បាទតៃកែវឥឡូវនេះកើតសហការជាមួយនឹងជំនីបាទដើម្បីរៀបចំបំផាតតាមដងផ្លូវស្មារតីThank you.
ទស្សនិកជនបាទទាំងអស់ជាទីគោរពបាទទោះបីជាមេឃនៅតែបន្តកម្ដៅយ៉ាងណាក្ដីយើងឃើញហើយក្រុមការងារបាទខណ្ឌសិទ្ធិកៅបាទនៅតែបន្តដើម្បីបំពេញភារកិច្ចរបស់ខ្លួនបាទគឺការបាញ់ទឹកសម្អាតតាមដងផ្លូវថ្នល់ជាតិលេខ6តែម្ដងបាទនៅក្នុងសង្កាត់ទឹកជ័យបាទខណ្ឌសិទ្ធិកៅបាទនេះគឺសំខាន់ហើយនេះទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីដែលតែងតែតាមដានការផ្សាយបន្តផ្ទាល់របស់ខ្ញុំថ្ងៃនេះយើងឃើញហើយថាសាលារាជធានីភ្នំពេញបានបើយករថយន្តបាញ់ស្បាតាមតាមដងផ្លូវជាតិលេខ5ដើម្បីសកម្មភាពតាមតែចាប់ពីចំណុចគុលស្ទៀនលើកខាងលើត្បូងផាត់ដល់ចំណុចគុំដងបាទសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅបាទដែលដឹកនាំដោយសាលារាជធានីដោយអាការជាមួយនឹងសាលាសង្កាត់ព្រៃភ្នៅនឹងសាលាខណ្ឌតែម្ដងបាទនិយាយឃើញហើយថាក្រុមការងារបាទសាលារាជធានីកំពុងតែធ្វើបាទនៅកិច្ចការងាររបស់ពួកគាត់កំពុងតែបាញ់ស្អាតបាទនៅតាមដងផ្លូវបាទទាំងអស់សាលារាជធានីភ្នំពេញបាទបានយកឡានបាទបាញ់ទឹកសម្អាតតាមដងផ្លូវជាតិលេខ5និយាយឃើញហើយក្រុមការងារហើយក៏ដូចជាសាលារាជធានីបានសហការជាមួយនឹងកាត់បាទព្រៃភ្នៅតែម្ដងបាទដឹកនាំដោយសាលារាជធានីបាទសហការជាមួយនឹងចៃសង្កាត់កំពុងតែបាញ់តាមដងផ្លូវជាតិលេខ5